តើអ្នកជឿទេថាព្រីងអាចជួយឲ្យសុខភាពថ្លើមល្អនិងព្យាបាលជំងឺកាំងបេះដូង?ព្រីងគឺជារុក្ខជាតិមួយប្រភេទដែលមានដើមធំនិងមានអាយុកាលរស់នៅវែងជាពិសេសនោះគឺថាដើមព្រីងគឺជាដើមឈើម្យ៉ាងដែលមានផ្លែយ៉ាងច្រើនសន្ធឹកសន្ធាប់ស្អិតស្កាស់ថែមទៀតផងតើការទទួលទានផ្លែព្រីងមានផលប្រយោជន៍អ្វីខ្លះចំពោះសុខភាពរបស់អ្នកគឺនៅក្នុងផ្លែព្រីងមានផ្ទុកនូវសារធាតុក៏ដូចជាវីតាមីនជាច្រើនប្រភេទដូចជាវីតាមីន A B3 B5 B2 B6 និងវីតាមីន C ជាច្រើនចំណែកសារធាតុមួយចំនួនដែលមាននៅក្នុងផ្លែព្រីងនោះមានដូចជាកាល់ស្យូមជាតិផូស្វ័រជាតិសូដ្យូមនិងជាតិប៉ូតាស្យូមជាដើមការទទួលទានផ្លែព្រីងបានធ្វើឲ្យអ្នកមានសុខភាពរឹងមាំដូចជាផ្លែព្រីងមានតួនាទីក្នុងការជួយសម្រួលដល់ការរំលាយអាហាររបស់អ្នកនិងជាពិសេសមានមុខងារជួយព្យាបាលជំងឺឈឺក្រពះថែមទៀតផងការទទួលទានផ្លែព្រីងអាចការពារអ្នកឲ្យមានសុខភាពថ្លើមល្អនិងជួយព្យាបាលនៅរោគកាំងបេះដូងបានមួយកម្រិតថែមទៀតអាចជួយព្យាបាលជំងឺរាករូសយ៉ាងឆាប់រហ័សនិងមានតួនាទីលាងសម្អាតឈាមក្នុងខ្លួនរបស់អ្នកថែមទៀតផងអាចជួយព្យាបាលនៅជំងឺបេះដូងនឹងធ្វើឲ្យអ្នកមានកម្លាំងខ្លាំងក្លាល្អព្រមទាំងអាចព្យាបាលជំងឺទឹកនោមផ្អែមទៀតផងតើអ្នកមានចំណូលចិត្តក្នុងការទទួលទានផ្លែព្រីងជាជាញាប់ដែរឬទេបើចង់បានសុខភាពល្អអ្នកគួរទទួលទានផ្លែព្រីងឲ្យបានច្រើនជាការល្អសម្រាប់សុខភាពរបស់អ្នក